ខ្លាចតើនេះមន់ហ្នឹងអ្នកម៉ាណនេះកាន់ទៅ2000ដែរអត់ដឹងនេះអត់ទេអត់ដែរ2000តើហ៎ឥឡូវសុំ2000បានអីហ៎អត់ទេអូចិត្តខ្វក់កូនហ្នឹងណោះទៅណោះសិនកូននោះណែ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 ចឹងណានឹងអីគួយនោះមកគន់នោះអ្នកបងប្អូនទាំងអស់គ្នា